ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំនាំរំបងប្អូនទាំងអស់គ្នាមកតាមដានព័ត៌មានមួយចាសដែលមានចំណងជើងថាក្មេងស្រីមានតែឪពុកភ្នាក់កណ្ដាលជប់អត់ឃើញដេកក្បែរចាសយំសស្រាក់ចេញពីផ្ទះដាររកចាសភ្នំពេញក្មេងស្រីម្នាក់ត្រូវឪពុកទុកឲ្យនៅដេកចាំផ្ទះតែម្នាក់ឯងព្រោះរវល់ចេញទៅធ្វើការបាត់លុះពេលភ្នាក់ពីដំណេកមិនឃើញឪពុកនៅចិត្តក៏កើតមានចាអារម្មណ៍ភ័យខ្លាចរហូតដល់បានចាក់សោផ្ទះចាហើយដើរចុះមកក្រោមទាំងយំសស្រាក់ដោយមិនដឹងគោលដៅច្បាស់លាស់ដើរតាមរកឪពុកចាហេតុការណ៍នេះធ្វើឲ្យមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងកាលពីវេលាម៉ោង12រំលងអាធ្រាត្រឈានចូលថ្ងៃទីចាថ្ងៃទី23ឧសភាឆ្នាំ2018នៅតាមបណ្ដោយផ្លូវព្រះមនីវងត្រង់ចំណុចម៉ាត់ស្ថិតនៅសង្កាត់ផ្សារថ្មីទី2ខណ្ឌដូនពេញចាក្មេងស្រីដែលដើរយំតាមផ្លូវស្វែងរកឪពុកនេះមិនត្រូវបានស្គាល់អត្តសញ្ញាណនោះទេគ្រាន់តែដឹងថាចាមានអាយុ10ឆ្នាំសពថ្ងៃស្នាក់នៅតែពីអ្នកឪពុកប៉ុណ្ណោះនៅផ្ទះជួលក្នុងសង្កាត់ផ្សារថ្មីទី2ខណ្ឌដូនពេញចាតាមប្រភពពីប្រជាពលរដ្ឋនៅកន្លែងកើតហេតុបានប្រាប់ឲ្យដឹងថាក្មេងស្រីម្នាក់នេះជារៀងរាល់ថ្ងៃបានគេងជាមួយឪពុកហើយឪពុកម្ដាយរបស់ក្មេងស្រីចានេះបានលែងលះគ្នាជាយូរមកហើយទៅបុរសជាឪពុកបានយកកូនស្រីមកនៅជាមួយនៅពេលកើតហេតុទំនងនាងភ្ញាក់ពីដំណេកឡើងស្រាប់តែមិនឃើញឪពុកនៅក្បែរព្រោះតែឪពុករបស់ក្មេងស្រីរងគ្រោះមានការរងចាការងាររវល់ទាំងជប់ជាហេតុធ្វើឲ្យក្មេងស្រីរូបនេះមានអារម្មណ៍ភ័យខ្លាចក៏យំស្រែករកឪពុកពេញផ្ទះតែរកមិនឃើញក៏បានចាក់សោផ្ទះរួចចុះមកដើរតាមរកឪពុកយំសស្រាក់ចាធ្វើឲ្យប្រជាពលរដ្ឋបានឃើញក៏នាំចូលចាក៏ទៅសួរនាំទើបដឹងថាក្មេងស្រីរងគ្រោះកំពុងធ្វើចាកំពុងដើរតាមរកឪពុកដែលចេញទៅធ្វើការនៅម្ដុំផ្សារតាប៉ាងចាចាក្រោយកាត់ហេតុគេឃើញប្រជាពលរដ្ឋនាំគ្នាទិញចំណីការ៉េមចាឲ្យក្មេងស្រីរងគ្រោះញ៉ាំដើម្បីលួងលោមចាកុំឲ្យយំតទៀតនឹងបានតាក់ទងសុំអន្តរាគមន៍ពីសមត្ថកិច្ចចាព្រមទាំងប្រកាសតាមវិទ្យុ ABC អស់រយៈពេល2ម៉ោងទើបលេចមុខបុរសជាឪពុកក្មេងចាឪពុកក្មេងស្រីខាងលើបានមករកកូនស្រីនឹងបានប្រាប់ថាគាត់រវល់ចេញធ្វើដំណចាត់ចេញធ្វើការនៅអាគារមួយកន្លែងចាអ្នកជំនាន់ទី3ទើបទុកឲ្យកូនស្រីដេកនៅផ្ទះតែឯងចាទើបកើតមានការភ្ញាក់ផ្អើលបែបនេះតែម្ដងបន្ទាប់ពីបានជួបគ្នាវិញគេឃើញក្មេងស្រីរូបនោះចាបានអោបឪពុកយ៉ាងជាប់មិនលែងនោះទេហើយចាឪពុកចាបុរសជាឪពុកបាននាំកូនស្រីត្រឡប់ទៅផ្ទះវិញបាត់ទៅចានេះបងប្អូនរូបភាពក្មេងស្រីម្នាក់ហ្នឹងចាចាអញ្ចឹងខ្ញុំពោព័ត៌មាននេះដែរគឺមានតែប៉ុណ្្នឹងចាសូមអរគុណសម្រាប់ការតាមដានព័ត៌មានមួយនេះផងដែរចាសូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចាដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចាសូមអរគុណ